ឬគេនិយាយ1000ដងក៏មិនស្មើនឹងបានមកប្រើប្រាស់ផ្ទាល់ម្ដងដែរស្រីផ្លោះបាត់ប្រកែខ្លាំងបំផុតនៅក្នុងការព្យាបាលជំងឺក្រពះពោះវៀនមេរោគនៅក្នុងក្រពះអាសាចុកភើជូពីខាងក្នុងមកបាត់ញ៉ាំអីឆាប់ឆ្អែតបាទឆាប់ឆ្អែតខ្លាំងមែនតើគឺមិនដឹងមកពីស្អីទេឆ្ងល់ណាស់អញស៊ីអីអញទៅបានស្អីផងមិនឆាប់ឆ្អែតណាបាទគឺជាជំងឺក្រពះពោះវៀនហើយម្យ៉ាងទៀតគឺជំងឺរឺដងបាទបាទជំងឺរឺដងបានក៏ខ្លាំងដែរបងប្អូនខ្លាំងណាស់នៅក្នុងការព្យាបាលជំងឺរឺដងបាទបាទផលិតផលនេះគេឲ្យឈ្មោះថាស្រីផ្លើលក់ដាច់ខ្លាំងមែនតើមកសម្រាប់ស្រីផ្លើនេះបាទចុះដល់ខ្ញុំជំរាបចឹងបាទលឺគេនិយាយ1000ដងក៏មិនស្មើបានប្រមដងដែរមួយថ្ងៃបងប្អូនញ៉ាំតែ2គ្រាប់ទេបាទទទួលផលភ្លាមភ្លាមបាទជាមួយនឹងស្រីផ្លើរបស់យើងបាទចឹងសូមកំណើរងចាំដល់ណាទៀតបាទជំងឺក្រពះពោះវៀនជំងឺរឺដងបាទកុំបដិបដោយណាបងប្អូនណាដំណាក់កាលចុងក្រោយគឺខ្លាចតែជាមហារីកហើយដូចខ្ញុំបានតែងតែជំរាបរឿយរឿយអញ្ចឹងបងប្អូនបាទប្រកែខ្លាំងមែនតើបាទមិនដឹងបើប្រើផលិតផលឲ្យត្រូវជាមួយជំងឺបាទចាយលុយឲ្យចំគោលដៅបាទគាត់ថាលុយពិបាកអូនណាអញ្ចឹងធ្វើម៉េចក៏ដោយឲ្យតែជះលុយទៅឲ្យតែជំងឺយើងបានធូរស្រាលគឺអត់ខ្លាចនៅក្នុងការព្យាបាលអត់ខ្លាចនៅក្នុងការជួយទេត្រូវទេបងប្អូនបាទតោះអញ្ចឹងរងចាំដល់ណាទៀតស្រីផ្លោះកំពុងតែទន្ទឹងរងចាំពុកម៉ែបងប្អូនដែលមានបញ្ហាក្រពះពោះវៀននិងជំងឺរឺដងបាទបាទអាចធ្វើការតាក់ទងបានតាមរយៈលេខទូរស័ព្ទដែលយើងដាក់នៅលើកញ្ចក់អេក្រង់នេះឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាអាចឆាតចូលផេកដើម្បីធ្វើការកម្មង់ផលិតផលរបស់យើងដែលមានឈ្មោះថាស្រីផ្លោះ